นมกิวลกเนี่ยน้อยมาสร้างลิมกมีนาจังอาเตมกสอบพื้นระลงขนมแยกเปปรำปีที่ไหนประดอยมีนาช่วยประดิษฐ์จิตคลายเงินเลยเตมกบอกบัดมนกาพีขบัดที่ไหนมาสร้างเพศสัตว์ทิ้งพาวเดอร์ช่วยบานเอาสดลงไปชิมสำหรับสตรีสัญญาคลาดมวยเรื่องสู้เราเอาเราลงสไลด์ในงานจิตีกระดกนั่งจิตีมิตรใจจะสวัสดิ์ก็มีการวันมุกชุกในสายจิตไม่ชมวันในจิตแต่มากับซานตามเปรย์วิลีนังม้ามาได้จะลงสไลด์ในงานแต่งตัวมาตุสนาชมวันในสกาพิวกราชในการทอดคาราโอเคทอดสกัดย้อนจากกระดกจิตสปอตเป็นกิจกรรมนี้ตอนนี้ตีการนักซานยืนบานป้อมน้อมมาฝึกการจับซ้ายจูนเอาลงสไลด์ในงานบานตุสนาที่ไอ้นักเบ็ดที่มือทั้งงานนี้ลงในงานนักมาตุสนาชมวันในสกาพิวกราชในการทอดสายย้อนเรือสุสลับกรามต้องประมวยปัวหากจะนั่งทำมีสกาวเพียบไว้ตะกัวจับร้อมให้นางมีดารารุปนาคลาจากเจ้าร่วมสัมไรในขนมสกาวเพียบนี้ในชั้นสมัยใจตามนาทุสนาตังอ้อคณีบาทสวากุ้มโลโลเซนิกญาบาทบนต่อที่พองแดสำหรับแวะตีมุ้ยในขนมกรรมวิธีเย็นไงนี้มาหนึ่งน้ำมารำระบบลูกเนี่ยเตยเทศนาชมวยหนึ่งสกาวเพียบบาทในกาทอดกระแสเพียบประยุนเรื่องสู่สลับกรอมตุงประมวยเปลือไอ้ไงนี้บาดกินหามีนเพียบอัตึกอัธรรมยังน่าคลาสสำหรับกรรมวิธีในการทอดบอกเกนุตามด่านจมวยขมาดโดยต่อเติมครบครบนะครบแม่ครบเกินแม่ครบใครโน่กันไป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 ไปเฮ้ยเฮ้ยไปโคตรแรงเจ็บจนจ้าเจ็บจนใจโน่เจ็บจนเจ้าเจ็บจนเนี่ยเจ้าแล้วสาวจีของแซดสาวจีดักดักเบนเต้สาวจีอันนั้นบาทสำหรับแวะนิพงเดบาลูโลไซนิกญาคือเนี่ยสโลเนี่ยพุ่มกบาลจับบาลปุ่เจ้าปรีบาทรุ่ยไฮก็โยมมาดักกัดตุกัดไอ้ยังเดาบาทนี่คือทางบาลกาโจรวมปีบองโอนเนี่ยสโลเนี่ยพุ่มเจริญก็ก่อได้โปรดทำมาเนี่ยมาเนี่ยนั้นจ้องเคยมุกในขนมกรรมราบาลสำหรับการทอดในขนมเวียดนีพงแดบาดพิงทาเท่าแก่เจนกบาลเตยจับครูนเหยโดยเนี่ยสรุปเนี่ยพุ่มบาดให้กำลังสังหารระบบยื่งบาดคือลูกยุทธราชานีไงนี่พิงทาตกแต่งครูนจะแหลกขณะมือเตยกู้ไอสังหาเมนบาดบาดสำหรับเลตตาพ่อจงกร้อยบาดลูไซนี่กัญญาโอ้ยกาทั่วเจียมมนุษย์อักเกราะในเวียนบ้านดอลเนอร์เซรีสุสไลนุตีจ้ายังไม่ได้ลูกเสียในกัญญาไกรบันทุสนาฤกษ์มหาชมวันสกาวเกี่ยวกับช่างในการทอดสายพิยนเรื่องสุสลับกรามต้มประมุขบัวจ้ายังเคยหาตั้งปีดามระหดกระโดดหล่อเป็นนิจจาผ่องได้ยังเคยหามินาราโจรวมจิจราจ้ามันหาถึงทำไมถึงจ้ากระจีเนี่ยสลบในภูมิจีบรอดจากบ้านโจสมได้ในกรงเรือนในผ่องได้ให้บัจจองดังฉาดตามโรงพิบอยู่นานุษย์ในตีตามลายกับซานนั่งจิบเรียบในเปย์กลอยมันจุกเพลินในแบบมันโตจะในเคียงสเปย์อันยาสนามไม่แพร่เสนก็ตัวไอ้บันจิมกซ้ำเลยไอ้มกนี่ขมังทำเป็นมนตีอ๋อเนี่ยไม่นัดไม่ซ้ำเป็นกุญแจเต็มแบบพยาได้หรือไงไฮยังไม่ไฮสาวเด็กไอ้ฮะขอบคุณนะปัจจิซ้ำแม่จับบักเฮยอัปสระบุฟเฟ่ร้านทานสู้ในกระดิสมัยสำหรับเนี่ยโจชัดยำบักบำราจูนในสายอังหนึ่งเครื่องสมบัติอังแบบอาหารบุฟเฟ่ช่างช่วยกัดบรรทอยการจำหน่ายระบบลูกเนี่ยเติมแต่บุญอลามปนอสำหรับมือเนี่ยฟิเซสพร้อมแต่บำราจูนในเสวากระมังดอกแก้ทานลูกเนี่ยรหัสต้อนจัดซาสูโปรมิลอัดบานตามเรียลเล็กตุลสับโซนดอกประมุยไปสับประมีหกสับประมห้าสับมุยขังไหลรวมมือตัวโกกจำง่ายมาร้อยใหม่ไงนี้มือระบบไอสระทลานันน้องเป็นไฮสระทลาเหมือนเต้นยิ่งจังปุ๋ยอัง
ក៏សោះថាដូចគ្នាដែរជួយផ្ដិតជាខ្លាញ់នៅលើផ្ទៃមុខដែលជាមូលហេតុបណ្ដាលឲ្យកើតមុនថែមទាំងមាន UV filter ធ្វើឲ្យផ្ទៃមុខសមានសំណើមនិងឡើងពណ៌ស៊ីជម្ពូទៀតផងអុយវ៉ាវប្រាប់ហើយថាខ្សែភេសជ្ជៈជួយបានអាចកំបាំងមុខស្អាតដោយខ្សែភេសជ្ជៈធីបហើយដែរសាលីមុខមីណាចង់ឲ្យទេមុខសភ្លឺរលោងក្នុងរយៈពេល7ថ្ងៃប្រដោយមីណាជួយផ្ដិតជាតិខ្លាញ់លើទេមុខបបាត់មុនការពារកម្ដៅថ្ងៃម្សៅភេសជ្ជៈ Thin Powder ជួយបានចាក្រោយពីបានជួបជាមួយនឹងម្ចាស់ឧបត្ថម្ភនៃកម្មវិធីរួចមកនៅក្នុងវគ្គទី2ថ្ងៃនេះនេះខ្ញុំក៏សូមនាំអារម្មណ៍អស់លោកស្រីនិងកញ្ញាទស្សនាជាមួយនឹងសកម្មភាពថតស្ពតរបស់ផលិតផល Oichi Green Tea ហើយចង់នឹងថាមានតារារូបណាខ្លះចូលរួមសម្ដែងដូច្នេះសូមអញ្ជើញតាមដានទស្សនាអុយតទៅបាទលោកអ្នកក៏បានទស្សនាជាមួយសកម្មភាពនៃការថតរឿងថតអីចឹងទៅប៉ុន្តែថ្ងៃនេះបាទស្មាតនឹងនាំអារម្មណ៍របស់លោកអ្នកទៅតាមដានទស្សនាជាមួយសកម្មភាពនៃការថត Spot ពីផលិតផល Oichi វិញម្ដងទៅមើលបាទដែលរៀបចំនៃការថតដោយAAA ហើយការចូលរួមថ្ងៃនេះមានអ្នកណាខ្លះទៅទស្សនាជាមួយខ្មែរដូចតទៅចា៎ពេលនេះខ្ញុំក៏សូមវារមកជួបជាមួយនៅក្នុងក្រុម Spot OG ជាមួយនៅជាសំជិញខ្ញុំសូមចា៎សុខសប្បាយចា៎បញ្ញាវិញចា៎ដែលខ្ញុំក៏សុខសប្បាយផងដែរទីទេថ្ងៃនេះលោកអារម្មណ៍ជាមួយជាមួយនៅក្នុង Spot OG ជាមួយនេះចា៎ខ្ញុំសូមសុខសប្បាយដែរតែក៏ដែលថតហើយក៏ពិបាកក្នុងទឹកខាត់ទៅត្រូវបញ្ចេញកាយវិការក៏ដូចជាធ្វើទឹកមុខប្រងទាំងអារម្មណ៍ឲ្យស្របទៅតាមកាលៈទេសៈដូចជាពេលវេលាដែលតម្រូវដោយលោក operator ក៏ដូចជា producer ផងដែរចា៎ spot នេះក៏ចាប់ថតបានប្រមាណដែរទៅហើយប្រហែលជាមកប្រឡងហើយចេញទៅប្រឡងមក8ខែឆ្នាំមកដល់វត្តហើយក៏បានចាប់ដើមថតតាមដងតែតាមរយៈការថតវាដូចជាធ្វើឲ្យខ្ញុំនេះតោះតាក៏ដូចជាពីមួយជំនាន់ទៅមួយជំនាន់ដោយខ្ញុំជាចូលក្នុងសាយសិល្បៈក៏ដូចជាថាធ្វើខ្ញុំហ៊ានសម្ដែងពីមួយជំនាន់ទៅមួយជំនាន់ឲ្យទេបញ្ញាទេក៏ជាគិតទៅដែរដែលបានក្រុម 3-4A អនុញ្ញាតជាគិតយូរអត់ខ្ញុំបាទចូលក្នុងផតសពនេះផងដែរចាចាលោកអាយវាប្រាប់ពីសាច់គឺនៅស្ពតបានទេថាពីមកអូខេអាយយើងនៅដំបងគឺមានបរិបទម្នាក់ដែលគាត់ជាអ្នកក្រហើយគាត់អង្គុយនៅក្រោមដើមពោធិ៍មួយគាត់អង្គុយបែបសាច់ឈើគាត់អង្គុយបែបសាច់ឈើទី1មានសាច់ឈើទី2ក្រមានក្រមានក្រដែលជាទឹកមុខកាតារីយ៉ាទៅតាមទេវតាអង្គតាមឲ្យគាត់បាននិយាយតាមបន្តមកទៀតគាត់ក៏បានលើសម្លេងមួយដែលស្រែកចេញអំពីដើមឈើមកគាត់ថាសម្លេងនេះជិះមកពីណាប្រកបទេប៉ុន្តែគឺថាបងមិនរស់ទេមានណាចាចឹងខ្ញុំក៏ភ្ញាក់ឡើងហើយក៏ព្រលឹងមើលឡើងទៅលើជំនឿហើយស្វែងទៅរកសម្លេងនោះចាមកទៀតហើយសម្លេងនោះសាច់ជាមានដើមឈើមកខ្ញុំក៏តាមសម្លេងនេះទៅចាដល់តោះក៏មានគេនិយាយថារង្វាន់សំខាន់ចា400លានរៀល Oichi Green Tea ចាយើងខ្ញុំក៏សំឡេងទៅពេញអាចឆ្វេងអានោះខ្ញុំមានហាងលក់ Oichi Green Tea មួយកន្លែងពីតែខ្ញុំបានវិសាពិសា Oichi Green Tea ហើយពីខ្ញុំបើកចំនួនកំពុងមកចាតើឃើញតើរង្វាន់ហើយរង្វាន់ទាំងនេះខ្ញុំទទួលបានចំនួនទឹកដាក់ចាពី400លានរៀលចាតែថ្ងៃថ្ងៃនេះក៏ថាបងបង400លានរៀលចាចាសេវាបាយដូចជាមិនសាទីប្រកាសតែជំនួសចប់សិក្សាឆ្នាំទី3ផ្នែកកំឡងអាជីវកម្មចាហើយខ្ញុំជា spot ទីកន្លែងរបស់លោកជា spot ពីទីចា spot នៅក្នុងគឺជា spot ណា spot ហ្នឹងមកពីបណ្ដាទិសសមអូខេចាសូមអរគុណចាហើយចាចំណាយរបស់ពីពេជ្រໄວកម្មនេះក្នុងតាមណាជាមួយនឹងទីតាំងអាសានពីបាត់ផងដែរសំណាក៏ដូចជាជំរុញមកឲ្យក្រុមហ៊ុន Oichi Green Tea សូមប្រាប់ថានេះគឺជាសំណាក់ដ៏ពិតប្រាកដហើយក៏ជារង្វាន់ដ៏ពិតប្រាកដតម្លៃខ្លាំងខ្លាយដោយលោកអ្នករាល់តែជួយពេទ្យអូជីគុនធីទូទាំងពីដែលពិសារໄວហើយសូមបង្ហាញនៅបាត់គម្រោងលោកអ្នកនឹងឃើញរង្វាន់ដ៏ពិតប្រាកដ400លានរៀលគឺខ្ញុំចឹងអាចជំនះអាច
ចាយ៉ាងមួយដែរលោករនីកញ្ញាក្រោយបានទស្សនារួចមកហើយជាមួយនឹងសកម្មភាពក្រៃឆាននៃការថតស្ពតពាណិជ្ជកម្មរបស់ផលិតផលតែ OG Green Tea ជាងឃើញថាតារារបស់យើងគឺថាគាត់គឺជាខ្មែរទេប៉ុន្តែមកគាត់កាត់ទៅខាងជប៉ុនហើយអ្វីដែលពិសេសនោះគឺថាស្ពតពាណិជ្ជកម្ម OG Green Tea ចង់និយាយអំពីការផ្តល់រង្វាន់ជូនដល់អតិថិជនបើសិនជាអស់លោកអ្នកចាជឿនៅតែ OG Green Tea សូមផ្លិចពីនិតនៅគម្របព្រោះថាមានរង្វាន់រហូតដល់400លានរៀលឯណោះចាដូច្នេះបើចង់មានដូចជានៅក្នុងស្ពតពាណិជ្ជកម្មសូមផ្លិចជាមួយនឹងតែ OG Green Tea មុននឹងជួបជាមួយនឹងតារានេះខ្ញុំសូមបេអនុញ្ញាតសម្រាប់មួយផ្លែសិនអសតបរានរំលាយឈាមរូបខ្លា11ប្រើសម្រាប់ស្ត្រីមានរដូវមិនទៀងឈឺពោះចុកសៀតណែនស្ត្រីឆ្លងទលាថ្មីថ្មីជួយផ្សះស្បូនឆាប់រហ័សចំពោះអ្នកមានជំងឺគ្រុនក្តៅស្ត្រីមានទៃពោះហាមទទួលទានអសតបរានរំលាយឈាមរូបខ្លា11ជាម្ចាស់តែមួយជាមួយថ្នាំត្រាំស្រារូបខ្លា11ថ្នាំត្រាំស្រារូបខ្លា11ជួយបំរុងរាងកាយបំរុងលោហិតទទួលទានបានសម្រានស្រួលសម្រួលសរសៃស្ត្រីមានរដូវមិនទៀងសម្រាប់កូនរួចអាងភ្លើងមិនបានប្រើបានទាំងបរិសុទ្ធនិងស្ត្រីឱសថរំលាយឈាមសម្រាប់ស្ត្រីសញ្ញាខ្លា11ចាលោកស្រីនិងកញ្ញាបានទស្សនារួចហើយជាមួយនឹងសកម្មភាពរបស់នីតិតាមឯកសារទាំងពីរវគ្គកន្លងមកនៅក្នុងវគ្គទី3ថ្ងៃនេះចានាងខ្ញុំក៏សូមនាំអារម្មណ៍ទៅជួបជាមួយនឹងតារាវិញម្ដងហើយចង់ដឹងថាតារាយប់ថ្ងៃនេះគាត់គឺជាតារាសម្ដែងឬក៏តារាជំនាញនោះដូច្នេះកុំឲ្យខាតទៅយូរចាសូមអញ្ជើញតាមបានទស្សនាដូចតទៅបាទអរគុណលោកស្រីនិងកញ្ញាពីរវគ្គរួចមកហើយនៃសកម្មភាពតារារបស់យើងដែលកញ្ញាថនលក្ខណៈបានជម្រាបជូនឥឡូវនេះចូលដល់ពាក្យពេចន៍របស់តារាយើងវិញម្ដងចង់ដឹងថាតើជួបជាមួយអ្នកណាសូមតែជួបទាំងអស់គ្នាជាមួយនឹងកញ្ញាផាន់ម៉ូនីកាបាទជម្រាបសួរបាទសុខសប្បាយបងចាសុខសប្បាយថ្ងៃនេះមើលទៅដូចជាយើងលេងខ្លួនផ្លែកណាមានមួកមានអីបាទហើយបទចម្រៀងរបស់បងប្អូននេះគឺថាកំពុងតែទទួលបានការគាំទ្រច្រើនហើយមានអារម្មណ៍យ៉ាងណាដែរជាមួយបងប្អូននេះដែរគាំទ្រច្រើនអញ្ចឹងចាអមនឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយយ៉ាងខ្លាំងជាមួយនឹងការគាំទ្ររបស់បងប្អូនហើយជាពិសេសនឹងខ្ញុំក៏សូមអរគុណយ៉ាងខ្លាំងដែរព្រោះអីនឹងថានឹងខ្ញុំបានទទួលការគាំទ្រពីបងប្អូនអញ្ចឹងនឹងខ្ញុំគឺសប្បាយចិត្តចាអរគុណជាមួយបងប្អូនស្រីផានម៉ូនីកាឥឡូវមានបទចម្រៀងអ្វីបន្តទៀតបន្ទាប់ពីបទខាងបេះដូងក្នុងកោសនាបទថែចិត្តស្មោះឥឡូវមានបទអ្វីទៀតទេចាបន្ទាប់ពីបទថែចិត្តស្មោះគឺមានបទតើមានមុនស្នេហ៍អ្វីធ្វើឲ្យអូននឹកដល់បងហើយនឹងបទនៅតែមិនដាច់អាឡាយពីរូបបងចាអរគុណណាស់ហើយទៅថ្ងៃអនាគតសង្ឃឹមថាបងអូនស្រីនឹងមានមុខរបរអីបន្ថែមទៀតក្រៅពីអាជីពសិល្បៈតើចង់ធ្វើអ្វីទៅចាក្រៅពីអាជីពសិល្បៈនឹងខ្ញុំចង់មានមុខរបរដូចជាមានហាងចាហាងដោយខ្លួនឯងឬក៏ហាងកែសម្ផស្សអីអញ្ចឹងចាលក់គ្រឿងញ៉ាំអីចូលចិត្តហាងអញ្ចឹងចានឹងខ្ញុំចូលចិត្តដែរចាតើត្រៀមកម្រងថានឹងរៀបការនៅពេលដូចថាអាយុប្រហែលដែរអត់មានបានត្រៀមចានេះខ្ញុំអត់ទាន់បានគិតផងព្រោះអីនៅមើលទៅប្រហែលជាយូរទៀតចាសម្រាប់ពេលនេះកម្មវិធីតាមដានកំសាន្តនឹងជួបជាមួយបងអូននៅក្នុងឱកាសក្រោយៗទៀតហើយជាពិសេសនឹងបានដឹងពីព័ត៌មានលម្អិតរបស់បងអូនជាបន្តនៅពេលដែលបងអូននឹងក៏ទទួលបានការគ្រប់គ្រងពីសំណាក់លោកលោកស្រីនិងកញ្ញាយើងអញ្ចឹងមានពាក្យពេចន៍អីផ្ដាំផ្ញើក៏ចាអរជាចុងក្រោយនឹងខ្ញុំមិនមានពេចអ្វីច្រើននឹងខ្ញុំក៏មានតការអរគុណចាអរគុណដល់បងប្អូនទាំងអស់ដែលបានជួយគ្រប់គ្រងនឹងខ្ញុំហើយអរគុណស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ចាបានមកផ្ដល់ការសម្ភាសន៍កម្មចាចាហើយអរគុណបងបាទអរគុណបងណាសង្ឃឹមថាជួបជាមួយកញ្ញាផាន់ម៉ូនីកានៅក្នុងឱកាសក្រោយៗទៀតឥឡូវនេះក៏សូមលំអរកាយគ្រប់លាបាទជួបគ្នាឱកាសក្រោយបាទបាទចាយ៉ាងមិនដែរលោកលោកកញ្ញាក្រៃបានទស្សនារួចហើយជាមួយនឹងតារាយើងចាយ៉ាងឃើញថាតារាយើងពិតជាស្រស់ស្អាតមែនទែនហើយក៏បានបកស្រាយនៅបញ្ហាក៏ជាចំណោទផ្សេងៗជូនដល់ទស្សនិកជនផងដែរចានៅពេលនេះនីតិតាមងានផ្សានចាក៏បានដល់ទីកន្លែងចាប់ទៅហើយមុននឹងបញ្ចប់នេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ម្ចាស់អុកថមនៃកម្មវិធីដែលមានដូចជាមសាលីមុខមីណាលោកលោកកញ្ញាចង់អាប់ទីមុខសອບភ្លឺរលងក្នុងរយៈពេល7ថ្ងៃចាសូមគុំភ្លេចមសាលីមុខមីណាជួយប្រតិជាតិខាងលើទីមុខបំបត្តិមុនការពារដល់ថ្ងៃមសាលីភេសជ្ជៈ
ផៅដេជួយបានអសរមីឈាមសម្រាប់ស្ត្រីសញ្ញាខ្លាដល់មួយចា៎ហើយក៏សូមអរគុណណាអូសក់នីកាសាដែលបានផាត់មកធ្វើសក់ជូននៅរូបនេះខ្ញុំដែលមានទីតាំងស្ថិតនៅខាងកាត់ផ្សារចាស់ហើយក៏សូមអរគុណដល់សម្លៀកបំពាក់ដ៏ស្អាតពីហាងលូសនពែនៅឡាម៉ូតចា៎ដែលមានទីតាំងស្ថិតនៅខាងកាត់ផ្សារតបាងចា៎ហើយក៏សូមថ្លែងអរគុណដល់ផូជីនថាស្លឹកចាក់ចា៎ផូជីនថាស្លឹកចាក់មានម្ហូបជាលក្ខណៈប៊ូហ្វេចា៎ចាប់ពីម៉ោង10ដល់ម៉ោង2ថ្ងៃត្រង់ដែលក្នុងម្នាក់ចាគ្រាន់តែចំណាយអស់ 8,000 រៀលតែប៉ុណ្ណោះចាផលយើងថាស្លឹកចាមានទីតាំងស្ថិតនៅផ្លូវប៉ាស្ទ័រខាងកាត់ទូតអាមេរិកកាំងចាស្ដាប់ពេលនេះចានាងខ្ញុំសូមថ្លែងអរគុណសូមជម្រាបលា